ngày nay dân chụp như chỉ thay một đồng tiếp chứ mình đang bỏ prai này là tập bỏ hướng có đôi chỉ cả bỏ prai cả sạch nhiều nửa ngày nay dân chôn một bỏ prai là tập bỏ hướng lấy để tao nói riêng xóa nâng sạch chạp chỉ mỗi nâng YouTube channel khmer Educational TV The Monkeys and the Sparrow hướng xóa hay nâng sạch chạp โดยเฉพาะสมจรวมอันอัตบัตรใครนี้แต่งออกคะแนนโดยยังบานแจ็ปปี้ทำไมพ้องให้ยังบานโยลปีอัตนายขนมเรืองนิพอง At the cold and quiet night, there was a group of monkeys were clinging to branches of a tree. One of the monkeys said, "I wish we could make some fire.It will help us to keep warm." Suddenly, they saw a flock of fireflies. A young monkey thought it was fire. He caught a firefly and put it under a dry leaf and started blowing at it. Some other monkeys also joined his efforts.Meanwhile, a sparrow came flying to its nest, which was on the same tree the monkeys were sitting on. The sparrow saw what the monkeys were doing. She laughed and said, "Hey, silly monkeys, that is a firefly, not a real fire. I think you'd better find and stay in a cave."The monkeys did not listen to the sparrow. They continued to blow at the poor firefly. After some time, the monkeys became very tired. Then they realized that what the sparrow had said was correct. They released the firefly and moved to a cave.Which was not far from the tree. ដូច្នេះយើងបកប្រែទាំងអស់គ្នាដើម្បីបានចេះវាខ្ចាត់សັບថ្មីផង At the cold and quiet night. កាលពីពេលយប់ដ៏សែនត្រជាក់និងស្ងប់ស្ងាត់មួយណាយើងប្រែមកថាយប់ឬក៏រាត្រីដ៏សែនត្រជាក់ cold ត្រជាក់ and quiet ណាស្ងប់ស្ងាត់There was a group of monkeys was clinging to branches of a tree. មានស្វាមួយក្រុម group of monkeys យើងប្រែមកថាស្វាមួយក្រុមមានស្វាមួយក្រុម clinging to branches កំពុងតោងឬក៏ឲ្យជាប់នៅមែកឈើ to branches of a tree មែកនៃឈើមួយដើមណា branchesនឹងមែកឈើទាំងឡាយណាត្រីប្រែមកទៅដើមឈើ One of the monkeys said ស្វាមួយក្នុងចំណោមស្វាទាំងឡាយបាននិយាយថា One of the monkeys យើងប្រែមកថាមួយក្នុងចំណោមមួយនៃស្វាទាំងឡាយមានន័យថាមួយក្នុងចំណោមស្វាទាំងឡាយបាននិយាយថា said មកពីពាក្យថា say say ទៅជា saidI wish we could make some fire. ខ្ញុំប្រាថ្នា wish ប្រាថ្នាឬក៏ចង់ខ្ញុំចង់ឲ្យពួកយើង we could make some fire. ណា could make some fire នេះយើងប្រែមកថាណាបង្កាត់ភ្លើងគួរតែឬក៏គប្បីបង្កាត់ភ្លើង make some fire. ណាធ្វើនៅភ្លើងខ្លះខ្លះមានន័យថាបង្កាត់ភ្លើងឡើង It willhelp us to keep warm វានឹងជួយពួកយើង help us to keep warm ដើម្បីរក្សាកម្ដៅ warm យើងប្រែមកថាកម្ដៅ keep គឺរក្សា suddenly they saw a flock of fireflies រំពេចនោះភ្លាមៗនោះ suddenly they saw a flock of firefly ពួកគេក៏បានឃើញសអ a flock of fireflyនៅអំពិលអំពេចមួយមួយវងអឺយ៉ាង monkey thought it was fire he caught a firefly
and put it under a dry leaf and started blowing at it. មានស្វាក្មេងមួយឲ្យយ៉ាងម៉ាំងគីបានគិតថាសតIt was fire. វាគឺជាណាភ្លើងវាក៏បានចាប់ He caught a firefly. វាក៏បានចាប់អំពិលអំពែកមួយ Caught នេះមកពីពាក្យ catch ខ្លះទៅជា caught ប្រែមកថាបានចាប់ And put it under a dry leaf. ហើយបានដាក់វានៅខាងក្រោមស្លឹកឈើមួយសន្លឹកស្លឹកឈើក្រៀម dry leaf ស្លឹកឈើក្រៀមមួយសន្លឹកand started blowing ហើយចាប់ផ្ដើមផ្លុំ blowing នេះ blowing នេះប្រែមកថាផ្លុំហើយចាប់ផ្ដើមផ្លុំនៅអំពិលអំពែកនោះ at it យើងប្រែជំនួសអំពិលអំពែកផ្លុំនៅអំពិលអំពែកនោះ some other monkey also joined his efforts ស្វាទាំងឡាយដទៃទៀត also joined his effort ក៏ចូលរួមការប្រឹងប្រែងនោះផងដែរalso joined his effort ក៏ចូលរួមការប្រឹងប្រែងរបស់វាផងដែរ meanwhile a sparrow came flying to its nest which was on the same tree the monkeys were sitting on ទន្ទឹមនឹងគ្នានោះ meanwhile ទន្ទឹមនឹងគ្នានោះមានសត្វចាបមួយ a sparrow មានសត្វចាបមួយcame flying ហោះមក cam នេះមកពីពាក្យ come come ទៅជា came បានមក flying ដោយហោះអញ្ចឹងមានន័យថាហោះមកណាហោះមកកាន់សំបុក nest យើងប្រែមកសំបុកកាន់សំបុករបស់វាដែល which was on the same tree ដែលនៅលើដើមឈើតែមួយ same tree នេះយើងប្រែមកថាឈើតែមួយឬក៏ឈើដដែលដែលស្វាទាំងឡាយកំពុងអង្គុយពីលើ The monkeys were sitting on The sparrow saw what the monkeys were doing សត្វចាប The sparrow saw បានឃើញ what the monkeys នៅអ្វីដែលសត្វស្វាកំពុងធ្វើ were doing អតីតកាលក្នុងបច្ចុប្បន្នមានន័យថារឿងហ្នឹងក្នុងអតីតកាលតែគេយើងនិយាយអំពីតតិភាពបច្ចុប្បន្នហ្នឹងគឺស្វាហ្នឹងកំពុងតែអង្គុយប៉ុន្តែគេប្រើកិរិយាសព្ទជាអតីតកាលណា was were ណាគេអត់ប្រើ is are ទេគេប្រើ was were ដែលជាកិរិយាសព្ទអតីតកាល she last and said នាងណាចាបហ្នឹងគឺសំដៅដល់ភេទស្រីស្ដាក់ស៊ីមកហ្នឹងវាបានសោចហើយនឹងបាននិយាយថាHey silly monkeys, that is a firefly, not a real fire. ណែស្វាដល់ចំគួតស្វាដល់លងីលងើទាំងឡាយ silly monkey silly យើងប្រែមកថាលងីលងើឬក៏ល្ងង់នឹងឯង That is a firefly នេះគឺជាសត្វអំពិលអំពែក not a real fire មិនមែនជាភ្លើងពិតទេ real fireI think you'd better find and stay in a cave. ខ្ញុំគិតថា I think ខ្ញុំគិតថាអ្នកគួរតែ you'd better នេះមកពាក្យថា you should better ទៅជា you'd better ខ្ញុំគិតថាអ្នកគួរតែស្វែងរកហើយនឹងស្នាក់នៅក្នុងរូងភ្នំ cave cave នេះខ្ញុំប្រែមកថារូងភ្នំThe monkeys did not listen to the sparrow. ស្វាទាំងឡាយមិនអើពើឬក៏មិនស្ដាប់នៅសត្វចាបនិយាយទេតែមិនស្ដាប់ទៅកាន់សត្វចាបគឺមានន័យថាមិនស្ដាប់មិនអើពើនៅអ្វីដែលសត្វចាបនោះនិយាយទេ They continue to blow at the poor firefly. ពួកគេណាបន្តបានបន្តដើម្បីផ្លុំផ្លោនេះផ្លុំ at the poor firefly ណាដើម្បីផ្លុំនៅសត្វអំពិលអំពែកដល់កំសត់នោះ at the poor firefly after some time មួយស្របក់ក្រោយមកឬក៏មួយសន្ទុះក្រោយមកដែរ after some time
The monkeys become very tired. ស្វាទាំងឡាយក៏បានចាប់ផ្ដើមអស់កម្លាំង. Then they realized that what the sparrow had said was correct. ដូច្នេះឬក៏បន្ទាប់មក Then នេះគេបានដឹងថា they realized គេបានដឹងថា realized that គេបានដឹងថា what the sparrow អ្វីដែលសត្វចាប had said បាននិយាយ was correct គឺជាការពិត correct គឺជារឿងពិតការពិតគឺជាអ្វីដែលពិតនឹងឯងហៅថា correct they released the firefly and moved to a cave which was not far from the tree គេបានដោះលែងឬក៏ប្រលែង released the firefly នៅសត្វអំពិលអំពែកហើយរើមូនេះខ្ញុំប្រែថារើឬក៏ផ្លាស់ប្ដូរ and moved to a cave ហើយក៏បានផ្លាស់ប្ដូររើទៅនៅក្នុងរូងភ្នំមួយដែលនៅមិនឆ្ងាយពីដើមឈើនោះទេ which was not far from the tree ដែល which នេះខ្ញុំប្រែថាដែលដែល was not នៅមិនឆ្ងាយ was not far នៅមិនឆ្ងាយពីដើមឈើឡើយណាដូច្នេះការបកប្រែអត្ថន័យនេះក៏បានបញ្ចប់ហើយដោយស្វាដែលខំព្យាយាមអត់ប្រយោជន៍ជាមួយនឹងការផ្លុំនៅស្លឹកឈើជាមួយនឹងអំពិលអំពែកដែលគិតថាជាភ្លើងតែទីបំផុតពួកគេក៏បានភ្ញាក់ខ្លួនហើយរើតែបន្តិចទៅនៅក្នុងរូងភ្នំក៏បានកក់ក្ដៅអញ្ចឹងការព្យាយាមពេលខ្លះក៏មិនប្រកបទៅបានផលដែរការព្យាយាមខុសដូចជាសត្វស្វាដែលព្យាយាមប្រឹងផ្លុំអំពិលអំពែកជាមួយនឹងស្លឹកឈើនោះទីបំផុតវាអត់បានផលពីការផ្លុំនោះទេវារឹងរឹតតែធ្វើឲ្យពួកវានោះអស់កម្លាំងហើយលងាលើសដើមទីបំផុតទៅគេរើខ្លួនណាគេរើកន្លែងទៅនៅក្នុងរូងភ្នំទៅហើយក៏បានកក់ក្ដៅផុតអំពីត្រជាអញ្ចឹងទៅចឹងការបកប្រែរឿងបកប្រែក៏ចាប់ប៉ុណ្ណឹងហើយសូមកុំភ្លេចជួយចុច like និង subscribe នៅ YouTube channel ខ្ញុំពិសេសសម្រាប់ TV តាមដែលបានតាមដាននៅ video ថ្មីៗអប់រំជាច្រើនទៀតដែល possible របស់ខ្ញុំសូមអរគុណ